ជំរាបសួរចាពុកម៉ែបងប្អូនទាំងអស់គ្នាមកមើលពីរបៀបដែលខ្ញុំមកទីក្រុងភ្នំពេញជាលើកដំបូងមកដល់ភ្នំពេញជាលើកដំបូងអាណិតកូនយ៉ាងខ្លាំងហើយមកដល់ពីផ្ទះមកដល់ភ្នំពេញនឹងដេកបានតែមួយយប់ទេពេលណាយើងដេកនៅបានមួយយប់នឹងគេប្រាប់ថាការងារភ្នំពេញនឹងអត់មានទេហើយគេឲ្យមកតាមក្រសួងការងារមកកំពង់ស្ពឺឥឡូវនេះក៏ចាប់ពីដើមយាយអីវ៉ាន់នឹងចេញពីភ្នំពេញនឹងដល់ពេលយើងនិយាយក្នុងលំអគេថាពីភ្នំពេញទៅកំពង់ស្ពឺនឹងតម្លៃប្រមាណហើយចេញលុយខ្លួនឯងទាំងអស់ដល់ពេលចេញលុយខ្លួនឯងមកដល់កំពង់ស្ពឺហើយនេះបងអូនអើយវាពិបាកទៀតឥឡូវនេះចាប់ពីដើមចាយអីវ៉ាន់ចុះមកពីលើផ្ទះជួលនៅទីក្រុងភ្នំពេញហ្នឹងណាមកដាក់លំអហ្នឹងឥឡូវនេះក៏រៀបចំអីវ៉ាន់ឡើងលំអហ្នឹងពីភ្នំពេញទៅកំពង់ស្ពឺហ្នឹងអស់តម្លៃ50000ខ្មែរទេប៉ុន្តែពិបាកបន្តិចហើយជីវិតខ្ញុំមកលើកនេះគេកាក់មែនតែនហើយភ្លៀងក៏ភ្លៀងអីក៏អីដែរឥឡូវនេះក៏រៀបចំអីវ៉ាន់ដាក់ឡើងលំអហ្នឹងក៏លំអហ្នឹងក៏គេចាត់ធ្វើដែរគេជួនយើងមកដល់ទិសដៅណាមកដល់ទិសដៅទីរំខេតនៅខេត្តកំពង់ស្ពឺហ្នឹងបងអូនឥឡូវចេញមកហើយជីមកលំអហ្នឹងគ្នា3នាក់នេះជាមួយនឹងបងថ្លៃហ្នឹងហើយកូនខ្ញុំឥឡូវចាប់ពីដើមយើងជិះមកដល់កំពង់ស្ពឺហ្នឹងក៏មេគេនៅកំពង់ស្ពឺហ្នឹងគេរាក់ទាក់យើងដែរក្រសួងការងារណាគេហៅយើងរាក់ទាក់ជាមួយយើងហើយគេជួយរកទុករកអីឲ្យយើងដេកដែរឥឡូវនេះមកដល់ទិសដៅហើយនៅខេត្តកំពង់ស្ពឺនេះគេថាដាក់ពាក្យត្រង់នេះហើយប៉ានៅរោងចក្រកំពង់ស្ពឺហ្នឹងវាពេញអស់ហើយដល់ពេលរោងចក្រកំពង់ស្ពឺពេញអស់ហើយគេថានៅអត់កើតទេនៅកំពង់ស្ពឺគេឲ្យមកដេនៅខេត្តកណ្ដាលឥឡូវមកដល់ខេត្តកណ្ដាលបងអូនអើយភ្លៀងយ៉ាងខ្លាំងភ្លៀងមែនទេឥឡូវនេះមកជិះមកខេត្តកណ្ដាលវិញគ្រាន់តែខ្ញុំដើរហ្នឹងគឺពេញមួយថ្ងៃអស់100000ណាបងប្អូនគ្រាន់តែជិះឡានទៅមកហ្នឹងឥឡូវនេះមកដល់ខេត្តកណ្ដាលហើយមកដល់បន្ទប់ជួលហើយក្រសួងការងារគេរកបន្ទប់ជួលឲ្យយើងប៉ុន្តែយើងចេញលុយខ្លួនឯងណាឥឡូវនេះក៏មកដល់បន្ទប់ពេលមកដល់បន្ទប់ជួលណាបងប្អូនឲ្យភ្លៀងដូចជាចាក់ចោលភ្លៀងខ្លាំងមែនទែនបន្ទប់ជួលនៅខេត្តកណ្ដាលអង្គស្នួរយើងនេះឯងនេះគឺក្រសួងការងារបងអូនចុះមកពីលំអមកក្រសួងការងារគេទទួលស្រេចនៅកន្លែងនេះគេរួចបន្ទប់រកអីឲ្យយើងហើយបន្ទប់នេះក៏ផ្ទះគេហៅថាផ្ទះបុរីផ្ទះធំដែរឥឡូវគេឲ្យពួកយើងនឹងដេកនៅសែនហើយគ្នាច្រើនណាបងប្អូនអើយជឿតែចុះពីលំអមកភ្លៀងខ្លាំងរត់ចូលផ្ទះនឹងព្រុងប្រព្រាតទាំងយប់នឹងឯងពេលចុះមកដល់ក្នុងផ្ទះជួលហើយឥឡូវនេះក៏ក្រសួងការងារគេចាប់ពីដើមរាប់មនុស្សមានចំនួនប្រមាណអ្នកអញ្ចឹងទៅហើយមនុស្សច្រើនដែរគ្រាន់តែចូលមកមួយជាមួយខ្ញុំនឹងប្រហែលជា50-60នាក់ដែរគ្រាន់តែចូលមកផ្ទះហ្នឹងណាមួយថ្ងៃជាមួយគ្នាហ្នឹងឥឡូវចូលមកដល់ក្រសួងការងារហ្នឹងគេរាប់មនុស្សរាប់អីហើយគេឲ្យយើងចូលមកក្នុងផ្ទះហើយគេសួរថាជួលបន្ទប់នៅក្នុងនេះហើយគេយកមកបន្ទប់ហ្នឹង60រៀលឥឡូវពួកខ្ញុំហ្នឹងក៏រៃលុយគ្នាឲ្យថ្លៃបន្ទប់ថ្លៃអីរួចហើយព្រឹកឡើងចូលមកធ្វើតេស្តទាំងអស់គ្នាមកចូលអីធ្វើតេស្តបងអូននេះនៅកន្លែងហូបបាយឥឡូវគេរាប់មនុស្សគេឲ្យយើងធ្វើតេស្តហើយគេឲ្យយើងសរសេរពីបូកលេខឥឡូវបូកលេខអ្នកណាបូកលេខបានកើតនៅនោះឯងជាប់ហើយដឹងតែជាប់ហើយឥឡូវពួកខ្ញុំគេឲ្យបូកលេខសិនបូកលេខរួចរាល់ហើយបានគេឲ្យទៅធ្វើតេស្តនៅលើមួយជឿនទៀតពួកខ្ញុំនេះបូកលេខរួចហើយគេឲ្យទៅធ្វើតេស្តភ្នែកឥឡូវខ្ញុំបូកលេខជាប់ហើយខ្ញុំទៅធ្វើតេស្តភ្នែកម្ដងពេលទៅធ្វើតេស្តភ្នែកនឹងអ្នកណាភ្នែកអន់មើលអក្សរអត់ឃើញគេអត់យកទៀតទៅធ្វើតេស្តនឹងជាប់ហើយភ្នែកមើលឃើញទាំងអស់បានគេយកឥឡូវមកអង្គុយធ្វើតេស្តនៅខាងលើទៀតចិនគេធ្វើតេស្តម្ដងអ្នកមកប្រជុំធ្វើតេស្តនៅខាងលើនឹងឯងបងប្អូនហើយគេសួរពីសំណួរយើងហើយគេសួរពីបូកលេខទៀតគេសួរពីប្រវត្តិយើងទៀតគេសួរច្រើនធ្វើតេស្តលើកនេះមិនស្រួលទេបងប្អូនយើងធ្វើតេស្តរួចហើយអញ្ចឹងទៅគេថាគេយកហើយយើងធ្វើតេស្តជាប់ហើយគេឲ្យយើងទៅធ្វើប័ណ្ណសសរទៀតចូលទៅធ្វើប័ណ្ណសសររួចហើយបានគេធ្វើសម្បត្តិពេទ្យមកឲ្យយើងធ្វើសម្បត្តិពេទ្យទៅធ្វើសម្បត្តិពេទ្យរួចហើយបានឡើងមកធ្វើតេស្តម្ដងទៀតគ្រាន់តែធ្វើតេស្ត3ថ្ងៃណាបងប្អូនបើសិនជាបងប្អូនអត់មានធ្វើកណាត់អត់មានអត្តញ្ញាណប័ណ្ណអត់មានធ្វើគ្រួសារទេគឺធ្វើតេស្តអត់ជាប់ទេទើបតែធ្វើមានគ្រប់ទាំង3យ៉ាងនេះបានធ្វើតេស្តជាប់យើងធ្វើតេស្តជាប់ហើយនេះគេឲ្យមកធ្វើប័ណ្ណសសរនៅខេត្តកំពង់ស្ពឺមួយសារទៀតឥឡូវពួកខ្ញុំនឹងមកដល់ខេត្តកំពង់ស្ពឺនេះមកធ្វើតេស្តនៅកន្លែងនេះឯងធ្វើតេស្តរួចរាល់ហើយបានប័ណ្ណសសររួចហើយបានស្អែកឡើងគេនាំយើងទៅជាប់ហើយទៅដើម្បីទៅធ្វើការទៅដល់គេបរៀនយើងមកកណាត់ថ្ងៃទៀតគេបរៀនពីរបៀបចូលរោងចក្ររបៀបរបបនឹងបែបណាបែបណីរួចហើយបានមកឲ្យដេឥឡូវនេះខ្ញុំចាប់ពីដើមដេហើយណាដេពីម៉ាស៊ីនមួយចេះម៉ាស៊ីនមួយហើយគេឲ្យចូលទៅម៉ាស៊ីនមួយទៀត
ឥឡូវនេះចូលម៉ាស៊ីនទី2ហើយខ្ញុំនេះចាប់ពីដើមចូលម៉ាស៊ីនទី2រៀងពិបាកបន្តិចហើយម៉ាស៊ីនទី2ណាធ្វើការតែ6ថ្ងៃឯងរៀនបានម៉ាស៊ីន2ហើយខ្លួនឯងព្រមទាំងអត់ចេះអីសោះហ្នឹងអត់ចេះអាលីងដល់ពេលគេឲ្យខ្ញុំចូល6ថ្ងៃឲ្យកាត់ម៉ាស៊ីន2រំតែធ្វើកាត់ម៉ាស៊ីន2នេះឈឺក្បាលណាស់បងប្អូនអើយពិបាកណាមិនមែនស្រួលទេធ្វើតេស្តណាហើយមកដេនេះមិនមែនស្រួលទេគេអ្នកធ្លាប់ដេគេអត់ថាអីទេដែលយើងមិនដែលដេមិនដែលធ្លាប់ហ្នឹងមកដល់ឈឺក្បាលហើយគេប្រាប់ថារៀនម៉ាស៊ីនឲ្យចេះក្នុងមួយថ្ងៃហ្នឹងឲ្យយើងចេះដេភ្លាមអូខ្ញុំមកឡើងចង់យំបងប្អូនណាពិបាកណាស់ជាលើកទី1ហើយ